សួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់ភាគទី54នៃរឿងកម្ពុជាសិល្បៈក្បាច់គុនដែលក្នុងភាគនេះត្រូវបានចាប់ផ្ដើមឡើងនៅពេលដែលស៊ូប៉ៃធានគេបានដើរចេញពីថ្លុកឈៀងវិញ្ញាណចកេះរបស់ស៊ូប៉ៃធាននៅពេលនេះហាក់បីដូចជាមិនសូវស្រួលតទៅសោះហើយយើងក៏មិនដឹងនោះទេថាហ្វូស៊ីងគេធ្វើយ៉ាងម៉េចខ្លះចំពោះស៊ូប៉ៃធានកាលពីភាគមុនហ្នឹងប្រជានៃវិញបន្ទាប់ពីឃើញស៊ូប៉ៃធានចេញមកហើយហ្នឹងក៏គេបានដើរទៅជិតស៊ូប៉ៃធានហើយប្រាប់ថាបន្ទាប់ពីស៊ូប៉ៃធានគេចេញទៅប្រេនឹងគឺហៅស៊ូប៉ៃធានទៅជួបស៊ូប៉ៃធានគេបានឆ្លើយថាល្អរួចហើយក៏បានតម្រង់ចកេះឲ្យចុះឡើងចុះឡើងហើយដើរទៅមុខត្រង់ភ្លឹងមកដល់ព្រឹកស្អែកនេះវិញយើងក៏បានឃើញជាមួយនឹងស៊ូប៉ៃធានបានដើរចេញមកមើលទៅស្ងាត់ដូចជាអត់ងុយជាងកាលពីយប់មិញជាពិសេសយើងក៏បានឃើញជាមួយនឹងវត្តមានព្រឹទ្ធាចារ្យយន្តម្ដងទៀតដែលជាប្រចាំអ្នកដែលស៊ូប៉ៃធានក៏បានជួយកាលពីភាគទីម៉ានខ្ញុំភ្លេចបាត់ហើយដោយឡែកចៅស្រីរបស់គាត់ក៏បានមកផងដែរគ្រាន់តែបានឃើញគាត់ភ្លាមស៊ូប៉ៃធានបានសួរទៅកាន់គាត់តើរបួសរបស់គាត់គឺបានជាសះស្បើយហើយមែនប្រកាសថារបួសរបស់ព្រឹទ្ធាចារ្យនៅពេលនេះគឺបានជាសះស្បើយហើយគាត់ក៏ពិតជាអរគុណទៅលើស៊ូប៉ៃធានជាខ្លាំងដែលបានជួយសង្គ្រោះជីវិតគាត់ព្រឹទ្ធាចារ្យគាត់បានដកយកស្លាកបញ្ជាមួយដែលផ្ទុកប្រាក់រហូតដល់10លាននៅនោះប្រកល់វាឲ្យទៅកាន់ស៊ូប៉ៃធានទុកជាអំណោយដែលប្អូននឹងក៏បានសង្គ្រោះជីវិតខ្ញុំប៉ុន្តែស៊ូប៉ៃធានគឺមិនចង់បានអំណោយនឹងនោះទេហើយបើសិនជាលោកតាយន់នឹងគឺចង់អរគុណមកលើខ្ញុំពិតមែនប្រជាគាត់បានប្រាប់ឲ្យស៊ូប៉ៃធាននិយាយមកប៉ុន្តែស៊ូប៉ៃធានគឺបានឲ្យចៅស្រីរបស់គាត់ចេញសិនទៅគឺគេចង់និយាយទៅពីអ្នកលោកតាតែប៉ុណ្ណោះបន្ទាប់ពីនាងបានចាក់ចេញស៊ូប៉ៃធានបាននិយាយទៅកាន់គាត់ប្រកាសថាលោកតាយន់នឹងគឺបានស្គាល់អំពីអត្តសញ្ញាណរបស់ខ្ញុំរួចមកហើយលោកតាយន់គ្រាន់តែបានលឺអញ្ចឹងហើយនឹងគាត់ក៏ដូចជារៀងភ័យបន្តិចផងដែរហើយគាត់ក៏បានសូមអភ័យទៅស៊ូប៉ៃធានដែលបានសើបអង្កេតស៊ូប៉ៃធានដោយសម្ងាត់អីចឹងទៅស៊ូប៉ៃធានគេមិនប្រកាសអំពីរឿងនេះនោះទេប៉ុន្តែស៊ូប៉ៃធានគេចង់ឲ្យលោកតាយន់នឹងជួយជ្រោមជ្រែងអាជីវកម្មគ្រួសារស៊ូរបស់គេលោកតាយន់គាត់បានយល់ព្រមយ៉ាងលឿនហើយនៅពេលនេះគាត់ក៏ចង់ទៅសួរសុខទុក្ខមេគ្រួសារស៊ូផងដែរស៊ូប៉ៃធានគេនិយាយតាមចប់ផងលោកតាយន់គាត់បានដើរចាក់ចេញប៉ុន្តែស៊ូប៉ៃធានគឺបានទៅស្ទាក់មកគាត់ប្រាប់ថាមិនចាំបាច់ឲ្យលោកតានឹងគឺប្រួយបារម្ភពេកទេដោយសារតែស៊ូប៉ៃធានគឺមិនចង់ឲ្យលោកតាយន់គេលាតត្បាងអំពីរឿងនេះឲ្យតែគេអ្នកដតីបានដឹងហើយជួយទៅដល់អាជីវកម្មគ្រួសារស៊ូដោយសម្ងាត់តាយន់គាត់បានឆ្លើយថាគ្មានបញ្ហារួចហើយក៏បានដើរទៅមុខទៀតតាំងពីស៊ូប៉ៃធាននឹងគេមិនតាន់និយាយចប់ផងដូច្នេះហើយនឹងមានអីទៀតស៊ូប៉ៃធានគេបានដាស់ស្ទាក់មកគាត់ម្ដងទៀតប្រាប់ទៅកាន់លោកតាជួយរកទីតាំងភ្នំលៃជឿឲ្យទៅកាន់គេផងដូចស្ដាប់ដូច្នេះហើយនឹងលោកតាគាត់បានយល់ព្រមទៀតរួចហើយក៏បានដើរទៅមុខទៀតដូច្នេះហើយនឹងស៊ូប៉ៃធានក៏បានដើរទៅតាមលោកតារួចហើយក៏បានអរគុណទៅលោកតាស៊ូប៉ៃធានគឺនៅទៅតាមគាត់ដដែលហើយបានសួរទៅកាន់គាត់តែលោកតាគឺនៅជាប់នៅក្នុងអាណាចក្រវិញ្ញាណប្រយុទ្ធនឹងរយៈពេលប៉ុន្មានឆ្នាំមកហើយដូចស្ដាប់ដូច្នេះហើយនឹងលោកតាគាត់បានឈប់រួចហើយក៏បានប្រាប់ថាមិននិយាយកុហកនោះទេគាត់បានជាប់នៅក្នុងអាណាចក្រវិញ្ញាណប្រយុទ្ធរយៈពេល10ឆ្នាំណាស់មកហើយគឺនៅផ្កាយ5នឹងរហូតដោយបានស្ដាប់ដូច្នេះស៊ូប៉ៃធានបានប្រាប់ទៅកាន់លោកតាថាគេនឹងជួយដកក្ដារហើយក៏ដូចជាបើចេញមកសរសេររូបមន្តថ្នាំឲ្យទៅកាន់លោកតាប្រាប់ទៅកាន់លោកតាថារករូបមន្តថ្នាំតាមក្ដារនេះគេបានសរសេរប្រាប់ឲ្យស៊ូប៉ៃធានក៏នឹងធ្វើការចម្រាញ់ថ្នាំឲ្យទៅកាន់គាត់ដើម្បីគាត់គេបានឡើងអាណាចក្រកុំឲ្យជាប់កាំងអញ្ចឹងទៀតលោកតាយន់គ្រាន់តែបានស្ដាប់ដូច្នេះហើយនឹងគាត់គេបច្ចត្រេកអរជាខ្លាំងរួចហើយក៏បានអរគុណទៅលើស៊ូប៉ៃធានម្ដងទៀតទទួលរូបមន្តថ្នាំនឹងទុករួចហើយក៏បានលាស៊ូប៉ៃធានទៅវិញការមកមើលស៊ូប៉ៃធានជាមួយព្រះនាងនៅវិញនៅពេលនេះព្រះនាងត្រង់បានដឹងហើយថាស៊ូប៉ៃធាននឹងគឺជាគ្រូស្លោះថ្នាំផ្កាយ3ហើយថាស៊ូប៉ៃធានគេបានធ្វើគាត់ផ្ចាប់អាល់ម្ដងទៀតឯងស៊ូប៉ៃធានគេបានប្រាប់ទៅកាន់ព្រះនាងទៅថាវាគេពិតជាមិនចម្លែងនោះទេដោយសារតែគ្រួសារស៊ូរបស់គេដើមឡើយគឺជាគ្រួសារមួយដែលសម្បូរទៅដោយអ្នកចម្រាញ់ថ្នាំអីចឹងទៅអញ្ចឹងហើយតើគេអាចយល់ដឹងអំពីរូបមន្តថ្នាំបានច្រើនដូច្នេះហើយតើព្រះនាងហៅខ្ញុំមកលើកនេះគឺមានការអ្វីប្រកបណាក៏ដោយសារតែតាក់ទងជាមួយនឹងការផ្លាស់ប្ដូរក្បាច់កូនរវាងវិមានឡានហៅជាមួយនឹងវិមានលិងយន្តលើសៃវានប្រកួតចំនួន3ដងប៉ុន្តែលើកនេះគេបន្ថែមនៅការផ្លាស់ប្ដូរក្បាច់កូន2លើកទៀតគឺជាការប្រកួតគ្រប់គ្រងសាទក៏ដូចជាការប្រកួតរីដមហើយអាពាក្យថារីដមហ្នឹងក៏ខ្ញុំមិនដឹងថាញ៉ៃមិនសមដែរបើបកប្រែជាខ្មែរមកថាចង្វាក់ប៉ុន្តែមិនដឹងថាញ៉ៃមិនសមទេចេះតែអានអង់គ្លេសសិនទៅចាំមើលដល់កន្លែងការប្រកួតនេះយើងនឹងដឹងឯងថាការប្រកួតរីដមហ្នឹងគឺជាការប្រកួតអាម៉េចវិញដូច្នេះហើយនឹងស៊ូប៉ៃធានគឺបានសួរទៅកាន់ប្រនាងតើនៅក្នុងវិមានឡានហៅអត់មានណាគេគឺចេះគ្រប់គ្រងសាទតែមែនហើយវិមានហ្នឹងតាមពិតក៏មិនសមដែរត្រូវហៅថាសាលាបន្ទ្រើតាមពិតចំកាយមកច្រើនដងឯងប៉ុន្តែដឹងថាមិនបាច់នៅតែហៅថា
ៅវិមានវិមានដដែលអញ្ចឹងហើយក៏តាមនឹងទៅជួនកាលវិមានជួនកាលសាលានឹងទៅក្រនអញ្ចឹងហើយនឹងព្រះនាងត្រង់ក៏ដូចជារឿងខឹងទៅកាន់វិមានលិង្គយន្តផងដែរក៏ដោយសារតែវិមានលិង្គយន្តគឺប្រកាយក្នុងការគ្រប់គ្រងសាស្ត្រពួកគេក៏បានស្នើដាក់បញ្ចូលនៅការប្រកួតគ្រប់គ្រងសាស្ត្រមួយទៀតទៀតទៅលើក្អីត្រង់មួយដៃរួចហើយក៏បាននិយាយថាប្រកាសថាពួកគេកំពុងធ្វើយ៉ាងលំបាកអីដោយសារតែនៅក្នុងវិមានឡានហៅគឺគ្មានមនុស្សណាម្នាក់ដែលចេះគ្រប់គ្រងសាស្ត្រនោះទេស៊ូបេជិងក៏បានកើតបន្តិចប្រាប់ទៅកាន់ព្រះនាងថាខ្ញុំគឺមានបេក្ខជនម្នាក់ដែលចេះគ្រប់គ្រងសាស្ត្រដូច្នេះនឹងព្រះនាងត្រង់បានសួរទៅកាន់ស៊ូបេជិងយ៉ាងលឿនថាគឺជានរណាស៊ូបេជិងគេប្រាប់ទៅថានោះគឺជាបងស្រីរបស់គេឈ្មោះថាស៊ូជីងលៀងហើយឲ្យទៅបងស្រីរបស់គេគឺមានឆន្ទៈក្នុងការប្រកួតច្បាស់ណាស់ថាបងស្រីរបស់គេក៏នឹងអាចឈ្នះក្រាន់បានលឿនចឹងហើយនឹងព្រះនាងត្រង់គឺបានងើបមកយ៉ាងលឿនប្រាប់ទៅកាន់ស៊ូបេជិងទៅហៅបងស្រីគេមកឲ្យលឿនដើម្បីទៅប្រៃសាត់វិញ្ញាណដោយសារតែព្រះនាងត្រង់ចង់ដឹងថាជីងលៀងគឺមានសមត្ថភាពអ្វីខ្លះសាច់រឿងយើងក៏បានកាលមកដល់ប្រៃសាត់វិញ្ញាណយើងក៏បានឃើញជាមួយសម្លេងសាត់ក្រហមយើងក៏បានឃើញជាមួយនឹងបងស្រីស៊ូបេធានហើយនឹងស៊ូបេធានមកយើងមើលការបងស្រីស៊ូបេធានទៅគឺខ្លាំងមកដល់កន្លែងជួបជុំហើយយើងក៏បានឃើញជាមួយនឹងអបិវូឆឹងហើយនឹងសាត់វិញ្ញាណគេដែលគឺជាសាត់ខ្លាអញ្ចឹងទៅវាក៏បានក្រហមអញ្ចឹងហើយបងស្រីរបស់ស៊ូបេធានគឺបានខ្លាចប៉ុន្តែយ៉ាងណាមិញបងស្រីរបស់ស៊ូបេធានគឺនៅតែសម្រួលអារម្មណ៍ទៅគោរពទៅលើព្រឹទ្ធាចារ្យក៏ដូចជាព្រះនាងដូច្នេះហើយព្រះនាងត្រង់បានសួរទៅកាន់ឈិងលៀងយ៉ាងលឿនថាស៊ូបេធានគឺបាននិយាយថានាងគឺប្រកែកក្នុងការគ្រប់គ្រងសាស្ត្រប៉ុន្តែឈិងលៀងនឹងបានបដិសេធយ៉ាងលឿនក៏ដោយសារតែនាងគឺមិនចេះអំពីវិធីគ្រប់គ្រងសាស្ត្រនោះទេព្រះនាងក្រោះបានលឿនចឹងក៏បានងាកទៅមើលស៊ូបេធានហើយស៊ូបេធានគឺឆាប់ផ្ដើមបកស្រាយយ៉ាងលឿនថាដោយសារតែបងស្រីគេនឹងគឺមានការផិតផ័យបន្តិចហើយខ្ញុំជឿជាក់ថាបងស្រីរបស់ខ្ញុំនឹងគឺមានចំណេះក្នុងការគ្រប់គ្រងសាស្ត្រហើយអាចនិយាយបានថាគឺលេខ1តែម្ដងបងស្រីរបស់ស៊ូបេធានហាក់បីដូចជារៀងចង់ភ័យឯងឫសាស៊ូបេធានគឺលើកដង្កើងនាងពេកទាំងតែភាពពិតជាស្ដាយនាងមិនមានចេះអីតោះទេសោះចាំមើលស៊ូបេធានគឺរកវិធីសាស្ត្រអ្វីដើម្បីជួយបងស្រីហើយតាស៊ូបេធានហ៊ានថាចាំប្រកាសណាស់ស៊ូបេធានគឺមានល្បិចអីមួយដែលលើអញ្ចឹងហើយនឹងអបិវុចឹងគឺបានប្រាប់ទៅកាន់ស៊ូបេធានកុំអោយនិយាយសម្ដីថ្លោះពេកអួតអំពីសាស្ត្រវិញ្ញាណគេដែលគឺជាសាស្ត្រចចកខ្ចលមានកម្រិតទី5តើបងស្រីរបស់ឯងគឺអាចទប់ទល់ជាមួយនឹងវាបានដែរឬក៏អត់ដូច្នេះហើយនឹងស៊ូបេធានគឺបាននិយាយទៅវិញទៅថាកម្រិតទី5ឯងវាអន់ពេកឯងបងស្រីរបស់គេគឺអាចជួយឈ្នះសាស្ត្រចម្លែកកម្រិតទី7បានយ៉ាងងាយស្រួលបានលើឲ្យប្រនាងក៏ដូចជាប្រជាគឺពិតជាមានការភ្ញាក់ផ្អើលហើយប្រជាវិញក៏បាននិយាយផងដែរថាបិសាយកម្រិតទី7នេះគឺអាចសម្លាប់អ្នកចម្បាំងផ្កាយ3គ្រាន់តែវាគឺស្ដោះទឹកមកតែប៉ុណ្ណោះដោយឡែកបេវូឆឹងគឺមិនជឿនោះទេថាបងស្រីរបស់ស៊ូបេជិនគឺអាចគ្រប់គ្រងបិសាយកម្រិតទី7បានហើយបើសិនជាគាត់អាចគ្រប់គ្រងបិសាយកម្រិតទី7បានខ្ញុំនឹងនៅឆ្ងាយពីឯងទាំងពីរហើយនឹងមិនចូលចិត្តជាដាច់ខាតពេញមួយជីវិតនេះស៊ូបេជិនគេបាននិយាយទៅវិញទៅថានេះគឺជាអ្វីដែលឯងគេបាននិយាយនោះទេអញ្ចឹងឲ្យស៊ូបេជិនក៏នឹងឲ្យបងស្រីគេបង្ហាញឲ្យបានឃើញបងស្រីរបស់ស៊ូបេជិននឹងបានស្ទាក់ស្ទើរដោយសារតែនាងគឺអត់ចេះអីតតែសោះដូច្នេះហើយនឹងស៊ូបេជិនបានខ្សឹបប្រាប់ទៅកាន់បងស្រីរបស់គេថាបងស្រីរបស់គេគឺនៅចាំខ្សែដៃដែលគេគឺបានឲ្យដែរឬក៏អត់ហើយឲ្យបងស្រីរបស់គេគឺជឿជាក់មកលើគេថាមិនមានបញ្ហាអ្វីកើតឡើងនោះទេហើយនៅពេលនេះស៊ូបេជិនគេបាននិយាយខ្លាំងៗម្ដងអញ្ចឹងហើយនៅពេលនេះបងស្រីរបស់គេគឺសារល្បងជាមួយចកខ្យល់លើសិនតមើលគ្រាន់បានឃើញវាក្រហមបងស្រីរបស់ស៊ូបេជិនហាក់បីដូចរៀងភ័យខ្លាចប៉ុន្តែយ៉ាងណាមិញគាត់ក៏នៅតែតាំងចិត្តដដែលថានឹងធ្វើវាមុននឹងចាប់ផ្ដើមបងស្រីរបស់ស៊ូបេជិនគឺបានសួរទៅកាន់វូឆឹងទៅវាចេះខំដែរអត់បើវូឆឹងគ្រាន់តែបានលឺអញ្ចឹងហើយនឹងក៏ហាក់បីដូចរៀងអស់សំណើចជាខ្លាំងប៉ុន្តែបើឯងគឺមិនតន់ដឹងនៅទេរំពេចនោះក៏ស្រាប់តែខ្សែដៃរបស់ស៊ូបេជិនដែលបានឲ្យវាគេបានប្រតិកម្មក៏ដូចជាបានគ្រប់គ្រងទៅលើសត្វចចកចចកនឹងទៀតសោតវាក៏បានហក់ទៅខំដៃបើវូឆឹងដូច្នេះអញ្ចឹងហើយនឹងបើវូឆឹងដែលត្រូវជាម្ចាស់ចចកនឹងគេបានប្រើប្រាស់ត្រានៃការគ្រប់គ្រងសត្វវិញ្ញាណទៅវាប្រហារទៅកាន់ចចកនឹងវាខ្ទាតប៉ុន្តែចចកនឹងគឺនៅតែសម្រុកចូលមកខំទៅលើដៃបើវូឆឹងហើយបើវូឆឹងក៏បានដួលដូច្នេះហើយនឹង
ងអបិវុឆឹងគឺបច្ចភ័យតែម្ដងបានប្រាប់ឲ្យបងស្រីរបស់ស៊ូប៉េឈិនបញ្ជាវាឈប់ចំណាយបងស្រីរបស់ស៊ូប៉េឈិនគឺបានបញ្ជាវាទាំងស្ទាក់ស្ទើរថាឲ្យវាឈប់ចឹងឲ្យចចកខ្យល់និងវាក៏បានឈប់ពីការវាប្រហារទៅលើម្ចាស់ដើមអបិវុឆឹងនៅពេលហ្នឹងគឺបច្ចភ័យភ័យមែនតែនចំណាយប្រនាងត្រង់បានសួរទៅកាន់ឈិងលៀងតើអាចធ្វើវាបានដោយរបៀបណាចំណាយឈិងលៀងក៏មិនដឹងដែរដោយហេតុតែចឹងស៊ូប៉េឈិនគេបានលោកមកថាបងស្រីរបស់គេហ្នឹងគឺពិតជាមានធមពលខ្លាំងហើយដែលឃើញអំពីសមត្ថភាពរបស់ឈិងលៀងហើយនិងប្រនាងត្រង់បានដើរមកប្រាប់ទៅកាន់ឈិងលៀងឲ្យសារលបងតបតោជាមួយបិសាចកម្រិតទី7ឈិងលៀងហាក់បីដូចជារើសាកស្ទើប៉ុន្តែយ៉ាងណាមិញនាងក៏នៅតែយល់ព្រមប៉ុន្តែមុននឹងចូលប្រនាងត្រង់បានប្រាប់ទៅកាន់ឈិងលៀងផងដែរថានៅក្នុងប្រៃសត្វវិញ្ញាណនឹងគេមានសត្វវិញ្ញាណកម្រិតទី7ឬក៏ជាបិសាចកម្រិតទី7នឹងចំនួន3ក្បាលដូច្នេះចឹងហើយនឹងបងស្រីរបស់ស៊ូប៉េជិនគេបានដើរហួសចូលក្នុងដែនដីនៃសត្វវិញ្ញាណស៊ូប៉េជិនគេបានគិតថាលីងអឺគឺបានប្រើប្រាស់ទ្រព្យសម្បត្តិច្រើនដើម្បីចម្រាញ់ចេញអាកងដៃដើម្បីបង្ក្រាបសត្វវិញ្ញាណណាអញ្ចឹងហើយស៊ូប៉េជិនគេបានជឿជាក់ថាកងដៃនេះនឹងអាចការពារបងស្រីរបស់គេបានបន្ទាប់ពីបងស្រីរបស់ស៊ូប៉េជិនគេបានដើរហួសពីរបាំងការពារយើងក៏បានឃើញជាមួយនឹងសត្វដែលវាកំពុងតែឈ្ពោះសម្ដៅមកកាន់ទីតាំងរបស់ឈៀងលៀងហើយមិនក៏អាចហោះមកឆាបនាងទៀតផងរំពេចនោះយើងក៏បានឃើញជាមួយនឹងសត្វបិសាចកម្រិតទី5 3ក្បាលបានមកហុំព័ទ្ធនាងហើយនាងគឺបច្ចភ័យប៉ុន្តែសាច់រឿងនៅក្នុងភាគទី54ក៏ត្រូវបានបញ្ចប់ត្រឹមតែប៉ុណ្ណឹងហើយជាស្រ័យចំពោះការដូរ channel ឲ្យចឹងទៀតទៅដើម្បីជាភាពដូរ channel ញឹកញាប់បន្តិចទេហើយយើងសង្ឃឹមថាគ្នានេះជាស្រ័យផងណាហើយមានតែប៉ុណ្ណឹងទេជម្រាបលាបាយបាយ